អំពីមូអាដថា រ៉ាស៊ូលឡោះ សល្លឡោះ អាឡៃហ៊ីវ៉ាសាឡាម បានបញ្ជូនខ្ញុំទៅប្រទេសយេម៉ែន ខណៈនោះលោកបានមានប្រសាសន៍ថា ពិតណាស់អ្នកនឹងទៅដល់ពួកគម្ពីរជនមួយក្រុម ហេតុនេះចូរអ្នកអំពាវនាវពួកគេឲ្យជឿថាគ្មានទេម្ចាស់ដែលត្រូវគោរពសក្ការៈដ៏ត្រឹមត្រូវមានតែអល់ឡោះ ហើយខ្ញុំគឺជារ៉ាសូល ហើយខ្ញុំគឺជារ៉ាសូលអល់ឡោះ អ្នកនាំសាររបស់អល់ឡោះ ហើយប្រសិនបើពួកគេប្រតិបត្តិដូច្នោះតាមអ្នក ហើយអ្នកត្រូវប្រាប់ពួកគេថា អល់ឡោះបានដាក់កាតព្វកិច្ចលើពួកគេឲ្យប្រតិបត្តិសាឡាត 5 ពេលក្នុងមួយថ្ងៃមួយយប់ ប្រសិនបើពួកគេប្រតិបត្តិដូច្នោះតាមអ្នក ហើយអ្នកត្រូវប្រាប់ពួកគេថា អល់ឡោះបានដាក់កាតព្វកិច្ចលើពួកអ្នកឲ្យបរិច្ចាគហ្សាកាតដោយយកពីអ្នកមាន និងត្រឡប់ទៅឲ្យអ្នកក្រីក្រនៃពួកគេ ប្រសិនបើពួកគេប្រតិបត្តិដូច្នោះតាមអ្នក ហើយអ្នកត្រូវប្រុងប្រយ័ត្នកុំយកទ្រព្យសម្បត្តិពួកគេដែលល្អជាងគេនោះទេពេលដកហូតហ្សាកាត នោះអ្នកត្រូវប្រុងប្រយ័ត្នការសុំទូអាការបួងសួងរបស់អ្នកដែលត្រូវគេបំពានលើ ព្រោះវាគ្មានអ្វីរារាំងវាពីអល់ឡោះឡើយ អល់ឡោះទទួលយក។